ប្រកបចិត្តគេមិនមែនជាតួនាទីដែលអ្នកត្រូវធ្វើនោះទេតែការមើលថែសុខភាពផ្លូវចិត្តខ្លួនឯងហើយធ្វើតាមអ្វីដែលខ្លួនឯងគិតថាត្រឹមត្រូវវាទៅជារឿងល្អមិនមែនគ្រប់គ្នាសុទ្ធតែចូលចិត្តអ្នកទេហើយអ្នកក៏ត្រូវការប្រកបចិត្តគ្រប់គ្នាដែរស្រឡាញ់ខ្លួនឯងឲ្យបានច្រើនទៅជាអ្វីដែលអ្នកត្រូវធ្វើកុំខឹងគេដែលគេមិនចូលចិត្តឬក៏មិនគិតដូចអ្នកព្រោះការខឹងរបស់យើងវាមិនបានជួយអ្វីទេវាធ្វើឲ្យយើងផ្លូវចិត្តកាន់តែឈឺចាប់តែប៉ុណ្ណោះកុំស្រឡាញ់គេរហូតដល់ភ្លេចថាតើអ្នកនឹងស្រឡាញ់អ្នកណាតើថ្ងៃណាមួយលែងមានគេនោះអ្នកនឹងកាន់តែឈឺចាប់ផ្លូវចិត្តអ្នកនឹងកាន់តែក្រំគ្រាហើយអ្នកនឹងលែងមានខ្លួនឯងថែរក្សាផ្លូវចិត្តវាជារឿងសំខាន់ជ្រើសយកអ្វីដែលអ្នកគិតថាត្រឹមត្រូវហើយត្រូវពេញចិត្តជាមួយនឹងលទ្ធផលដែលអ្នករើសកុំត្រាំត្រែងនឹងរឿងរ៉ាវដែលហួសទៅហើយព្រោះការត្រាំត្រែងនោះនឹងនាំឲ្យផ្លូវចិត្តអ្នកកាន់តែទន់ខ្សោយហើយអ្នកនឹងគ្មានកម្លាំងចិត្តងើបបន្តទៅមុខទៀតផ្លូវចិត្តប្រៀបដូចជាសរសៃឈាមក្នុងខ្លួនត្រូវថែរក្សាវាឲ្យល្អបំផុតកុំឲ្យដាច់កុំឲ្យនរណាមកកាត់វាថែរក្សាផ្លូវចិត្តឲ្យបានល្អអ្នកនឹងមានស្នាមញញឹមកាន់តែច្រើនឡើងខ្ញុំត្រឹមតែជាមនុស្សសាមញ្ញចូលចិត្តធ្វើរឿងទូចឆ្លៀតពេលមើលថែសុខភាពផ្លូវចិត្តរបស់ខ្លួនឯងហើយដើរបន្តទៅមុខជាមួយនឹងស្នាមញញឹមផ្លូវចិត្តអ្នកគឺជារឿងសំខាន់ថែរក្សាផ្លូវចិត្តខ្លួនឯងឲ្យបានល្អបំផុតក្នុងកលៈទេសៈណាក៏ដោយទោះរវល់យ៉ាងណាឆ្លៀតពេលខ្លះមើលថែសុខភាពផ្លូវចិត្តខ្លួនឯងឲ្យបានល្អបំផុតតាមអ្វីដែលអាចធ្វើបានញញឹមឲ្យបានច្រើនរស់នៅជាមួយនឹងការពិតទោះជួបរឿងអ្វីក៏ដោយត្រូវតែថែរក្សាផ្លូវចិត្តខ្លួនឯងឲ្យបានល្អបំផុតរលកជីវិតបកផ្ដាល់មេរៀនជឿចាប់ជាច្រើនសូមថែរក្សាផ្លូវចិត្តឲ្យបានល្អបំផុតហើយជំនះគ្រប់រឿងគ្រប់ឧបសគ្គដែលមាននៅក្នុងជីវិតផ្លូវចិត្តមានសន្តិភាពស្នាមញញឹមលើមុខនិងមានកាន់តែច្រើនឡើងបើមានពេលមានឱកាសឆ្លៀតទៅរកកន្លែងថ្មីឲ្យផ្លូវចិត្តទទួលបានបទពិសោធន៍ថ្មីដំណើរនៃជីវិតយើងពឹងផ្អែកសំខាន់បំផុតគឺរស់នៅជាមួយនឹងផ្លូវចិត្តដែលមានសុខភាពល្អតាមពិតទៅផ្លូវចិត្តអ្នកមិនបានទាមទារឲ្យអ្នកធ្វើអ្វីច្រើននោះឡើយក្រៅពីរស់នៅជាមួយនឹងសន្តិភាពឲ្យបានល្អបំផុតមនុស្សមានការគិតខុសៗគ្នាសូមកុំឲ្យការគិតអ្នកដទៃវាប្រហារសន្តិភាពផ្លូវចិត្តរបស់អ្នកឲ្យសោះយប់ជ្រៅហើយកុំគិតច្រើនរៀនដោះលែងរៀនសម្រាកផ្លូវចិត្តអ្នកក៏ចេះហត់ដែររបួសផ្លូវចិត្តតែងតែមានសង្ឃឹមថាអ្នកមិនបោះបង់ខ្លួនឯងហើយអាចរកច្រកចេញបានត្រឹមជាមនុស្សអ្នកណាដែលថាមិនចេះខុសមើលទៅពិភពលោកក្នុងផ្លូវទូលាយនោះផ្លូវចិត្តក៏ទទួលបានរឿងថ្មីនិងរឿងល្អជាច្រើនពន្លឺនៃប្រច័ណ្ឌពេញវងដូចជាក្តីសង្ឃឹមដ៏ទូចមួយក្នុងវាលនៃពពកដ៏ខ្មៅងងឹតប្រៀបដូចជាផ្លូវចិត្តត្រូវការក្តីសង្ឃឹមហើយត្រូវរស់នៅជាមួយនឹងក្តីសង្ឃឹមជានិច្ចមេឃធំដីធំកន្លែងណាដែលអាចធ្វើឲ្យផ្លូវចិត្តអ្នកខ្ទេចខ្ទាំជាប្រចាំមិនសមទៅឲ្យកន្លែងនោះទៀតទេកុំគិតច្រើនចាប់ចូលគេងនិងថែរក្សាសុខភាពផ្លូវចិត្តឲ្យបានល្អបំផុតក្តីស្រមៃនៅជើងមេឃក្តីស្រមៃនៅសែនឆ្ងាយផ្លូវចិត្តតែងតែមានរបួសស្នាមតែប្រាប់ខ្លួនឯងថាកុំអស់សង្ឃឹមមានតែរៀនទទួលយកវាហើយបន្តទៅមុខទៀតមេឃធំដីធំតែកន្លែងនេះលែងដូចពីមុនទៀតហើយអ្នកក៏ដល់ពេលដែលដើរត្រូវទៅមុខបន្តទៀតផ្លូវចិត្តអ្នកមិនអាចស្ពាយយកទៅតាមខ្លួនទាំងអស់នោះដែរការពិតជាគួរឲ្យសោកសៅតែការពិតគឺត្រូវតែទទួលយកបាត់បង់តែមិនបោះបង់ខ្លួនឯងយើងខ្លាចបាត់បង់គេតែអ្នកណាខ្លាចបាត់បង់អ្នកផ្លូវចិត្តនេះទទួលយករឿងច្រើនពេកហើយអ្នកមិនអាចធ្វើឲ្យខ្លួនឯងឈឺចាប់ពេកទេអ្នកអាចបាត់បង់មនុស្សគ្រប់គ្នាតែសូមកុំបោះបង់ខ្លួនឯងបេះដូងជារបស់អ្នកផ្លូវចិត្តក៏ជារបស់អ្នកមើលថែផ្លូវចិត្តឲ្យបានល្អបំផុតខ្ញុំមិនមានតម្លៃអ្វីដើម្បីផ្គប់គុណចិត្តអ្នកនោះទេតែខ្ញុំរៀនឲ្យតម្លៃមកលើផ្លូវចិត្តខ្លួនឯងខ្ញុំរៀនស្រឡាញ់នឹងការសម្រេចចិត្តរបស់ខ្លួនឯងវាមិនមែនជាកំហុសអ្នកណានោះទេដែលចូលមិនចុះក្នុងចំណោមគេដើរតាមបេះដូងរបស់អ្នកនិងផ្លូវចិត្តខ្លួនឯងទោះខុសពីគេក៏អ្នកមិនបាត់បង់ខ្លួនឯងដែរផ្លូវចិត្តសំខាន់ណាស់ដូច្នេះមិនចាំបាច់តាមដានគ្រប់រឿងរ៉ាវលើបណ្ដាញសង្គមនោះទេសូមថែរក្សាសុខភាពផ្លូវចិត្តឲ្យបានល្អផ្លូវចិត្តរបស់អ្នកបានផ្ដាំថាកុំតូចចិត្តណាហើយខំដើរបន្តទៅមុខទៀតកុំអស់សង្ឃឹមណាហើយត្រូវតែជឿជាក់លើខ្លួនឯងកុំអបកសោបរឿងដែលឈឺចាប់ហើយត្រូវរៀនដោះលែងខ្លួនឯងផ្ដល់ក្តីសង្ឃឹមទៅកាន់មនុស្សគ្រប់គ្នាតែកុំភ្លេចលើកទឹកចិត្តខ្លួនឯងផងណា
ព្រោះយើងមិនបានកើតមកជាមួយសំណាងដូច្នេះយើងត្រូវប្រឹងខ្លួនឯងជំនះខ្លួនឯងបង្កើតសំណាងជូនខ្លួនឯងដើរទៅមុខជាមួយនឹងផ្លូវចិត្តដ៏រឹងមាំមួយនេះអ្នកមិនខុសនោះទេគ្រាន់តែលះបង់ដើម្បីមនុស្សជំនាញខ្លួនទោះគ្មានការតបស្នងក៏ផ្លូវចិត្តខ្លួនឯងបានធូរស្រាលដែរស្រឡាញ់នឹងមើលថែផ្លូវចិត្តខ្លួនឯងឲ្យបានច្រើនបំផុតព្រោះវាជាទូនាទីសំខាន់ដែលអ្នកគួរធ្វើរៀងរាល់ថ្ងៃពាក្យសម្ដីគេមួយម៉ាត់អាចនឹងធ្វើឲ្យអ្នកស្អែតស្ទឹងពេញមួយជីវិតតែសូមកុំទទួលយកពាក្យស្ដីថាដែលអាចបំផ្លាញផ្លូវចិត្តរបស់អ្នកយ៉ាងងាយស្រួលឲ្យសោះមនុស្សដែលមានផ្លូវចិត្តរឹងមាំជាមនុស្សដែលតែងតែញញឹមទទួលយករឿងគ្រប់យ៉ាងហើយមិនបោះបង់ខ្លួនឯងផ្លូវចិត្តអ្នកសំខាន់និងរឹងមាំជាងអ្វីដែលអ្នកគិតទៅដល់អ្នកក្លាហានជាងអ្វីដែលអ្នកមើលឃើញអ្នកត្រូវតែជឿលើខ្លួនឯងជីវិតពេលខ្លះប្រៀបដូចជាទូកកណ្ដាលទន្លេជួបព្យុះភ្លៀងខ្យល់តែអ្នកនៅតែមិនបោះបង់ព្រោះគោលដៅរបស់អ្នកនៅវែងឆ្ងាយដូច្នេះសូមរក្សាផ្លូវចិត្តឲ្យរឹងមាំមិនថារលកបោកយ៉ាងណាក៏គង់តែមានថ្ងៃបញ្ចប់ទូក្តីសង្ឃឹមនៅជើងមេឃក្តីសម័យនៅសែនឆ្ងាយតែគង់តែថ្ងៃណាមួយដល់គោលដៅរបស់ខ្លួនឯងអរគុណខ្លួនឯងដែលបានជំនះបញ្ហារាប់លានសឹងមិនអស់រយៈពេលច្រើនឆ្នាំនេះមកហើយចាំថាផ្លូវចិត្តរបស់អ្នកនៅតែសំខាន់សម្រាប់អ្នកជានិច្ចសនិងខ្មៅពិបាកបែងចែកមនុស្សតែងតែមានធាតុផ្សំល្អនិងអាក្រក់លាយបញ្ចូលគ្នាអ្វីដែលអ្នកគួរធ្វើគឺរក្សាតុល្យភាពនិងសុខភាពផ្លូវចិត្តរបស់អ្នកឲ្យបានល្អកុំឲ្យអតីតកាលមិនល្អមកគ្របដណ្ដប់ផ្លូវចិត្តរបស់អ្នករៀនដោះលែងរៀនរស់នៅជាមួយនឹងអតីតកាលឲ្យបានល្អបំផុតផ្លូវចិត្តប្រាប់ថាដើរលេងខ្លះទៅទោះវាមិនសល់អីក៏សល់ការចងចាំល្អទុកកំដរពេលអបសោដែរពេលអ្នកដើរអ្នកអាចដួលពេលអ្នកអាចដួលអ្នកអាចសម្រាប់បន្តិចសិនក៏បានដែរតែមើលថែផ្លូវចិត្តខ្លួនឯងហើយងើបឡើងវិញបន្តទៅមុខទៀតជីវិតបែបនេះកុំចោះចាញ់តែកុំបោះបង់កុំគិតថាខ្លួនឯងគ្មានតម្លៃកុំគិតថាខ្លួនឯងមិនអស្ចារ្យកុំគិតថាខ្លួនឯងមិនអាចជោគជ័យត្រូវរៀនជឿរៀនគិតវិជ្ជមានតែផ្លូវចិត្តអ្នករឹងមាំនោះអ្នកនឹងឆ្លងកាត់គ្រប់ឧបសគ្គទាំងអស់មិនមែនគ្រប់គ្នាសុទ្ធតែដឹងថាអ្នកអាចឆ្លងកាត់អ្វីនេះទេហើយក៏មិនមែនអ្នកណាក៏ដឹងផ្លូវចិត្តអ្នកមានរឿងអ្វីនោះដែរស៊ូថែចិត្តស៊ូក្បែរខ្លួនឯងឲ្យបានច្រើនពេលខ្លះការនៅឯកាការនៅស្ងៀមស្ងាត់គឺជារឿងដែលអ្នកគួរធ្វើដើម្បីមើលថែរក្សាផ្លូវចិត្តខ្លួនឯងឲ្យបានល្អប្រសើរជាងមុនយើងមិនដឹងឡើយថានរណាកំពុងញញឹមនៅខាងក្រៅតែកំពុងលួចយំម្នាក់ឯងនៅក្នុងចិត្តដូច្នេះ be kid ដាក់មនុស្សគ្រប់គ្នាវាមិនខាតអីទេចេះរៀនយកចិត្តគេដាក់ចិត្តខ្លួនឯងមុននឹងនិយាយអ្វីសាក់គិតបន្តិចមើលថាតើពាក្យនោះវាប៉ះពាល់ដល់ផ្លូវចិត្តគេដែរឬទេតើវាអាចធ្វើឲ្យគេសប្បាយចិត្តឬពិបាកចិត្តផ្លូវចិត្តប្រាប់ថាញញឹមឲ្យបានច្រើនមនុស្សដែលចង់ចាក់ចេញគេនឹងចាក់ចេញមនុស្សដែលចូលមកគេនឹងចូលមកយើងមិនអាចខត់រឿងគ្រប់យ៉ាងមិនឲ្យកាត់ឡើងនោះទេតែយើងអាចរស់នៅជាមួយនឹងការពិតហើយផ្លូវចិត្តអ្នកកាន់តែរឹងមាំចាំថាអ្នកអាចបាត់បង់គេតែអ្នកមិនអាចបាត់បង់ខ្លួនឯងនោះទេផ្លូវចិត្តដ៏ទូចមួយនេះហែលឆ្លងកាត់ភ្លៀងត្រជាក់ក្តៅសូម្បីតែគ្រួសារក៏មិនដឹងដែរថាអ្នកបានឆ្លងកាត់អ្វីខ្លះអ្នកពិតជារឹងមាំណាស់អ្នកនៅតែអាចញញឹមអ្នកនៅតែហ៊ានប្រឈមមុខរឿងគ្រប់យ៉ាងតើអ្នកដឹងទេថាអ្នកពូកែខ្លាំងណាស់មនុស្សម្នាក់ឆ្លងកាត់បញ្ហាផ្លូវចិត្តខុសៗគ្នាភាពងងឹតនៅក្នុងចិត្តគ្មានអ្នកណាដឹងមនុស្សម្នាក់អាចរឹងមាំបានមនុស្សម្នាក់អាចសម្ដែងធ្វើជាមិនអីមនុស្សម្នាក់អាចលាក់បាំងការឈឺចាប់តែកែវភ្នែករបស់ពួកគេដក់ទឹកភ្នែកតើអ្នកមើលឃើញទឹកភ្នែកដែលឈឺចាប់មួយនោះដែរទេព្រោះគេមិនមែនយើងគេមិនដឹងថាផ្លូវចិត្តយើងឆ្លងកាត់អ្វីនោះទេតែអ្នកត្រូវតែតស៊ូដើម្បីខ្លួនឯងព្រោះគេមិនមែនយើងគេមិនដឹងថាអ្នកមានទំនួលខុសត្រូវអ្វីខ្លះទេអ្នកត្រូវតែជឿលើការសម្រេចចិត្តរបស់ខ្លួនឯងពេលខ្លះអ្នកគិតថាជីវិតអ្នកគ្មានសំណាងប៉ុន្តែអ្នកមានផ្លូវចិត្តដ៏រឹងមាំអ្នកអាចយកឈ្នះគ្រប់បញ្ហាទាំងអស់នេះហើយជាកាដូដ៏ធំបំផុតនៅជីវិតរបស់អ្នកសុខភាពផ្លូវចិត្តដ៏ល្អគឺញញឹមឲ្យបានច្រើនរស់នៅជាមួយនឹងខ្លួនឯងឲ្យបានច្រើនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយផ្លូវចិត្តក៏បានផ្ដាំបន្តទៀតថាទោះគ្មាននរណាម្នាក់យល់ពីអ្នកតែអ្នកអាចរៀនស្វែងយល់ពីផ្លូវចិត្តរបស់ខ្លួនឯងរៀនទទួលយកខ្លួនឯងឲ្យបានច្រើនអរគុណខ្លួនឯងដែលញញឹមទទួលយកការពិតនៅឈឺចាប់ជាច្រើនទោះដឹងថាដល់ពេលដែលបាត់បង់នោះអ្នកនឹងដល់ពេលវេលាដែលត្រូវនិយាយពាក្យថាលាចុងក្រោយក៏ជូតទឹកភ្នែកទទួលយកតួនាទីរបស់អ្នកគឺមើលថែសុខភាពផ្លូវចិត្តឲ្យបានច្រើនឲ្យតម្លៃខ្លួនឯងឲ្យច្រើនបើកចិត្តបើកបេះដូងទៅកន្លែងដែលថ្មីព្រោះពិភពលោកមានរឿងច្រើនដែលកំពុងរងចាំអ្នកធ្វើទឹកភ្នែកមិនមែនបញ្ជាក់ឋានៈតុនខ្សោយនោះទេវាជាសញ្ញាបង្ហាញអារម្មណ៍កុំខ្លាចនឹងយំបើខូចចិត្តយំឲ្យខ្លាំងទៅយំឲ្យអស់ហើយជូតទឹកភ្នែកឲ្យអស់ញញឹមឡើងវិញ
ផ្លូវចិត្តតុនខ្សោយដែលសារយើងផ្លេចមើលថែសុខភាពផ្លូវចិត្តដោយខ្វល់តែពីការគិតរបស់អ្នកដទៃកុំភ្លេចមើលថែខ្លួនឯងឲ្យបានច្រើនហើយស្រឡាញ់ខ្លួនឯងឲ្យបានច្រើនជាងមុនគេគិតបែបណាវាមិនសំខាន់ឡើយលើលោកនេះគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេហើយក៏គ្មាននរណាម្នាក់ជោគជ័យរហូតដែរជីវិតគឺបែបនេះម៉ាសិនមិញអ្នកយំថ្ងៃនេះអ្នកអាចញឹមថ្ងៃមុនអ្នកបរាជ័យថ្ងៃនេះឬក៏ថ្ងៃស្អែកអ្នកអាចជោគជ័យក៏ថាបានម៉ាសិនមិញអ្នកដួលថ្ងៃមុនអ្នកដួលឆ្នាំមុនអ្នកដួលមិនថាដួលប្រមាណដងដែរអ្នកនៅតែអាចងើបឡើងវិញហើយដើរទៅមុខជានិច្ចកុំបោះបង់ងើបឡើងវិញបន្តដំណើរទៅមុខទៀតជាមួយនឹងផ្លូវចិត្តដ៏រឹងមាំផ្លូវចិត្តត្រូវការសេរីភាពកុំដាក់សម្ពាធខ្លួនឯងខ្លាំងពេករឿងខ្លះមិនចាំបាច់ខ្វល់ខ្វាយច្រើនពេកទេបើវាបំរុងនឹងកើតទោះប្រឹងខត់ទៅដល់ទីណាក៏គង់តែរឿងកើតរឿងដដែលម្សិលមិញអ្នកជ្រើសរើសខុសតែថ្ងៃនេះឬតែថ្ងៃស្អែកក៏អ្នកអាចជ្រើសរើសត្រូវវិញបានដែរកុំឲ្យកំហុសអតីតកាលបន្តឡងបន្លាចអ្នកយូរពេកអីភ្លៀងក៏មិនភ្លៀងរហូតដែរហើយស្រឡះក៏មិនស្រឡះរហូតដែរសេរីភាពផ្លូវចិត្តគ្មាននរណាម្នាក់ដែលមិនចង់បានសេរីភាពផ្លូវចិត្តនោះទេសេចក្តីសុខផ្លូវចិត្តគឺខ្លួនឯងមានសេរីភាពក្នុងការធ្វើរឿងជាច្រើនដើរតាមក្តីសម័យចិត្តនិងបេះដូងត្រូវការវាជាអ្នកធ្វើដោយខ្លួនឯងបង្កើតសេរីភាពជូនខ្លួនឯងទៅកន្លែងដែលថ្មីដើម្បីសេរីភាពដើរតាមបេះដូងនិងក្តីសម័យខុសយ៉ាងណាត្រូវយ៉ាងណាក៏រៀនពីកំហុសរួចបន្តទៅមុខទៀតសារពីផ្លូវចិត្តរបស់អ្នកត្រូវតែហ៊ានប្រឈមនឹងការពិតត្រូវតែទទួលយកការពិតត្រូវតែបើកចិត្តបើកបេះដូងត្រូវចេះស្រឡាញ់ខ្លួនឯងត្រូវចេះញញឹមបន្តទៅមុខទៀតមេឃធំដៃធំសេចក្តីសុខផ្លូវចិត្តពិតគឺអ្នកចេះបង្កើតជូនខ្លួនឯងតើផ្លូវចិត្តរបស់អ្នកពេលនេះគឺត្រូវការអ្វីអ្នកអាចសរសេរអារម្មណ៍របស់អ្នកនៅក្នុង comment ខាងក្រោមបានខឹងច្រើនឈប់គិតច្រើនជួបបញ្ហាណាដោះស្រាយបញ្ហានឹងហើយបើគេចង់ឈ្នះគេឈ្នះចោះបើពិបាកចិត្តខ្លាំងយំទៅកំទប់ព្រោះយើងក៏ជាមនុស្សយើងក៏មានមនោសញ្ចេតនាយើងក៏ចេះយំយើងក៏ចេះឈឺចាំតែយំហើយត្រូវតែងើបបន្តទៅមុខទៀតជឿជាក់ថាខ្លួនឯងអាចធ្វើបានកុំជឿលើសម្ដីអ្នកដទៃច្រើនពេកហួសហេតុពេកព្រោះគេមិនមែនយើងគេមិនដឹងថាយើងពូកែប៉ុណ្ណាទេទឹកភ្នែកមិនមែនបញ្ជាក់ថាអ្នកតន់ជ្រាយទេវាបង្ហាញថាអ្នកក៏ជាមនុស្សអ្នកក៏ចេះយំតែក្រោយពីយំហើយអ្នកត្រូវតែរឹងមាំក្រកឈរឡើងវិញហើយញញឹមបន្តទៀតទោះគ្មានអ្នកណាលើកទឹកចិត្តអ្នកត្រូវតែលើកទឹកចិត្តខ្លួនឯងព្រោះជីវិតនេះកើតមកក៏ម្នាក់ឯងទៅវិញក៏ម្នាក់ឯងហេតុអ្វីត្រូវចាំបាច់តល់តែមានអ្នកមកលើកទឹកចិត្តទើបអ្នកអាចដើរទៅមុខទៀតបានគ្មានអ្នកណានៅក្បែរអ្នករហូតទេគ្មានអ្នកណាលើកទឹកចិត្តអ្នករហូតទេគ្មានអ្នកណាចាក់ចេញពីយើងទេមានតែអ្នកប៉ុណ្ណោះដែលនៅក្បែរអ្នកហើយដើរទៅមុខជាមួយអ្នករហូតខូចចិត្តយំខ្លាំងយំសិនទៅនឹកគេក៏ទៅរកគេហត់ខ្លាំងក៏សម្រាកសិនទៅយើងជាមនុស្សយើងមានអារម្មណ៍យើងក៏ចេះហត់បណ្ដោយតាមពេលវេលាខ្លះក៏បានកំណត់សង្ងំកាត់ទុកជាមួយនឹងរឿងដែលបានកើតឡើងត្រូវដឹងថាផ្លូវអ្នកដើរនៅវែងឆ្ងាយទៅមុខទៀតក៏ត្រូវតែដើរកុំធ្វើបាបខ្លួនឯងដោយសារតែរឿងកន្លងផុតធំឡើងជាមួយនឹងពាក្យថាចង់បានអីខំប្រឹងដោយខ្លួនឯងហើយតស៊ូខ្លួនឯងព្រោះជីវិតនេះគ្មានបានអ្វីមកដោយងាយទេអរគុណខ្លួនឯងសម្រាប់ការជំនះរាល់បញ្ហាជាច្រើនដែលកើតឡើងកន្លងមកខ្ញុំដឹងថាអ្នកហត់ខ្ញុំដឹងថាអ្នកពិបាកតែអ្នកនៅតែជំនះតស៊ូដើម្បីខ្លួនឯងព្រោះចង់បញ្ចប់មានតែយើងប៉ុណ្ណោះទេដែលរស់នៅជាមួយនឹងខ្លួនយើងបើគ្មានទីបញ្ចប់ហើយក៏គ្មានការចាប់ផ្ដើមរៀនដោះលែងរៀនទទួលយកហើយចាត់ទុកថាគ្រប់យ៉ាងកើតឡើងសុទ្ធតែមានហេតុនិងផលរៀនដោះលែងហើយចាប់ផ្ដើមថ្មីអ្វីនឹងល្អប្រសើរជាងមុនពេលខ្លះហត់ចង់បោះបង់លែងចង់ដើរទៅមុខហើយគិតថាគ្មានអ្នកណានៅក្បែរចូលកលិចទៅក្រោយអ្នកនឹងឃើញអ្នកម្ដាយឈរញញឹមដាក់ដល់កម្លាំងចិត្តដាក់អ្នកសារផ្ញើជូនខ្លួនឯងខ្ញុំដឹងតែអ្នកហត់អ្នកចង់បោះបង់អ្នកពិបាកចិត្តតែត្រូវចាំថាអ្នកមានខ្ញុំនៅទីនេះជាមួយនឹងអ្នកខ្ញុំជឿថាអ្នកអាចធ្វើបានស៊ូណាពេលលំបាកក៏មានភាពរីករាយក្នុងនោះដែរពេលជីវិតហត់នឿយក៏នឹងមានរឿងល្អកើតឡើងកុំហត់កុំអស់សង្ឃឹមបើគេកំពុងតែវង្វេងនឹងភាពសប្បាយคล้ายតែអ្នកទៅដាស់គេឲ្យភ្ញាក់ពីសបិននោះគេនឹងស្អប់គឺអ្នកព្រោះគេមិនទាន់អាចទទួលយកសេចក្តីពិតនោះទេអរគុណខ្លួនឯងដែលតស៊ូដើម្បីខ្លួនឯងទោះបីផ្លូវមួយនេះពិបាកតែខ្ញុំអាចនឹងដើរមកបានឆ្ងាយបន្តទៀតដោយខ្លួនឯងបើនឹកគេឆាតតែគេទៅបើខូចចិត្តយំទៅបើហត់ខ្លាំងសម្រាកទៅជីវិតនេះលំបាកហើយកុំឲ្យខ្លួនឯងលំបាកខ្លាំងជាងនេះអីនៅទីណាក៏បានឲ្យតែមានបេះដូងអ្នកមានស្នាមញញឹមនិងមានភាពកក់ក្ដៅប្រហែលជាមានមនុស្សជាច្រើនមើលរំលងអ្នកតែអ្នកមិនអាចមើលរំលងសុខភាពផ្លូវចិត្តរបស់ខ្លួនឯងបានទេ
អរគុណខ្លួនឯងសម្រាប់ពេលវេលាកន្លងមកនឹងរឿងល្អនិងរឿងមិនល្អអរគុណខ្លួនឯងដែលអាចជំនះរឿងជាច្រើនហើយក៏សូមទោសខ្លួនឯងដែលទទួលអារម្មណ៍ហត់នឿយបែបនេះតោះយើងបន្តទៅមុខទៀតក្តីស្រឡាញ់ដែលខ្ញុំផ្ដល់ឲ្យខ្ញុំមិនបានទាមទារអ្វីមកវិញនោះទេតែថ្ងៃណាមួយដែលបាត់បង់ខ្ញុំចាត់ទុកថាជាក្តីស្រឡាញ់នោះជាកាដូទៅចោះយប់ហើយឆាប់ចូលគេងថ្ងៃស្អែកគ្រប់យ៉ាងនឹងមានរឿងល្អអ្វីដែលអ្នកបងអ្វីដែលអ្នកចង់បានសាកសម័យចេញជារូបរាងថ្ងៃណាមួយវានឹងក្លាយជាការពិតកុំអស់សង្ឃឹមកុំអាក់ទឹកចិត្តថ្ងៃណាមួយអ្នកក្រឡេកមើលក្រោយទើបអ្នកដឹងថាអ្នកដើរបានឆ្ងាយប៉ុណ្ណាហើយរៀនពេញចិត្តនឹងរឿងទូចដែលកើតឡើងរាល់ថ្ងៃរៀនញញឹមដាក់ខ្លួនឯងរាល់ថ្ងៃព្រោះនេះជាអ្វីដែលអ្នកគួរធ្វើសម្រាប់ខ្លួនឯងផ្លែឈើខ្លះស្ថិតក្នុងអំបូរតែមួយតែមានរូបរាងនិងរសជាតិផ្សេងគ្នាមនុស្សយើងក៏ដូចគ្នាមានល្អមានអាក្រក់កុំដោយសារតែមនុស្សម្នាក់អាក្រក់ម្នាក់ដែលធ្វើឲ្យអ្នកមិនសប្បាយចិត្តឲ្យចេះកំហឹងទៅដល់មនុស្សដែលមិនដឹងអីទីបញ្ចប់ខ្លះអាចជាចំណុចចាប់ផ្ដើមនៃរឿងល្អមួយមិនមែនគ្រប់ភាគបញ្ចប់សុទ្ធតែមិនល្អនោះទេជួនកាលភាគបញ្ចប់នោះអាចជាគន្លឹះមួយសម្រាប់ប្រាប់អ្នកថាពេលនេះជាអ្នកដែលគឺជ្រើសរើសជំរើសថ្មីមួយទៀតមិនទាន់បានសក់ផងហេតុអ្វីបារម្ភមិនទាន់បានធ្វើផងមិនគិតតែខ្លួនឯងធ្វើមិនបានមិនទាន់តស៊ូផងហេតុអ្វីគិតថាមិនអាចទៅរួចផ្ដល់ឱកាសឲ្យខ្លួនឯងសាកល្បងបន្តិចមើលជួនកាលលទ្ធផលលើសការរំពឹងទុកក៏ថាបានគ្មានការលើកទឹកចិត្តពីអ្នកដទៃណាល្អលើការនិយាយលើកទឹកចិត្តខ្លួនឯងនោះទេព្រោះគ្មានអ្នកណាយល់ពីអ្នកច្បាស់ជាងអ្នកខ្លួនឯងនោះទេរស់ជាខ្លួនឯងជារឿងងាយស្រួលបំផុតព្រោះគ្មានអ្នកណាដឹងពីអ្នកឡើយជាជាងខ្លួនឯងទេហើយវាក៏មិនហត់នឹងរត់តាមជីវិតអ្នកដែរឃើញអត់ងាយយល់បរាជ័យធ្វើម្ដងទៀតពិបាកខំប្រឹងសាក់ម្ដងទៀតមើលហត់សម្រាប់បន្តិចសិនទៅចាំទៅមុខទៀតធ្វើមិនកើតមិនដឹងតែខ្លួនឯងធ្វើមិនកើតបើម្នាក់មិនតន់ខំផងហ្នឹងបើមនុស្សគ្រប់គ្នាកំពុងស្អប់អ្នកសូមឲ្យម្នាក់ក្នុងចំណោមមនុស្សទាំងអស់នោះមិនមែនជាខ្លួនអ្នកដែលស្អប់អ្នកផងទៅចោះជួនកាលបញ្ហាខ្លះមិនបាញ់រុញយើងឲ្យដួលទេតែវាធ្វើឲ្យយើងកាន់តែខំប្រឹងងើបឆោឡើងទប់ចំហឲ្យរឹងមាំដើម្បីជំនះវាដរាបណាយើងមិនតន់ចោះចាញ់មិនតន់បានសាកផងមិនដឹងតែខ្លួនឯងធ្វើមិនបានមិនតន់ផ្ដល់ឱកាសឲ្យខ្លួនឯងធ្វើវាសិនមិនទទួលយកវាមានពាក្យលើកទឹកចិត្តចេញពីសិភៅណាល្អជាងពាក្យលើកទឹកចិត្តពីខ្លួនឯងនោះទេរៀនលើកទឹកចិត្តខ្លួនឯងបន្តិចមើលញញឹមដាក់ខ្លួនឯងបន្តិចទៅធ្វើរឿងទូចដើម្បីខ្លួនឯងបន្តិចទៅមានអីខាតពេលនេះខ្ញុំគ្មានសល់ណាម្នាក់ក្រៅពីខ្លួនឯងនោះទេដូច្នេះសូមកុំស្អប់ខ្លួនឯងខ្ញុំមិនអាចបោះបង់ខ្លួនឯងខ្ញុំត្រូវតែជឿជាក់លើខ្លួនឯងព្រោះត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបន្តទៅមុខទៀតស្មោះត្រង់ជាមួយនឹងខ្លួនឯងស្មោះត្រង់ជាមួយនឹងអ្នកដទៃជីវិតអ្នកនឹងល្អបំផុតនឹងរស់ដោយសន្តិវិធីខ្ញុំដឹងថាមួយរយៈនេះអ្នករងទទួលសម្ពាធពីអារម្មណ៍ផ្លូវចិត្តជាច្រើនតែកុំព្យាយាមគិតច្រើនពេកអីរឿងដែលត្រូវកើតវាគង់តែកើតសំខាន់រស់នៅក្នុងបច្ចុប្បន្នឲ្យល្អបំផុតញញឹមទទួលយកវាទទួលយកការពិតព្រោះគ្រប់យ៉ាងมันកើតឡើងគឺធ្វើឲ្យអ្នកកាន់តែរឹងមាំអ្នកមិនអាចផ្គាប់ចិត្តមនុស្សគ្រប់គ្នាទេជាពិសេសគឺមនុស្សដែលមិនឃើញពីតម្លៃអ្នករឿងមួយដែលយើងមិនចាំបាច់ធ្វើបំផុតគឺគិតវិជ្ជមានមកលើខ្លួនឯងគឺចាំបាច់បំផុតបើអ្នកមាន100ហេតុផលធ្វើឲ្យអ្នកដួលអ្នកត្រូវតែរក101ហេតុផលសម្រាប់ងើបឡើងវិញមិនសំខាន់តែស្អែកត្រូវជួបរឿងអ្វីនោះទេអ្នកចាំបាច់តែត្រូវថ្ងៃនេះត្រូវញញឹមដាក់ខ្លួនឯងហើយស្រឡាញ់ខ្លួនឯងឲ្យបានច្រើនបំផុតអ្វីដែលដោះលែងបានក៏ដោះលែងទៅអ្វីដែលដាក់ចោលបានក៏ដាក់ចោលទៅត្រូវចាំថាក្តីសុខខ្លះគឺការដើរចេញនិងអត់អោនតែប៉ុណ្ណោះមិនថ្មីនោះទេប្រសិនបើគេមិនឃើញពីតម្លៃអ្នកមិនជឿជាក់លើអ្នកតែអ្នកត្រូវតែជឿជាក់លើខ្លួនឯងឲ្យតម្លៃខ្លួនឯងសម្រេចចិត្តថារស់នៅជាមួយនឹងខ្លួនឯងការគិតរបស់គេបែបណាក៏លែងសំខាន់ទៀតហើយស្អែកមានរឿងអ្វីកើតឡើងគ្មានអាណាដឹងឡើយចូលស្រឡាញ់ខ្លួនឯងឲ្យបានច្រើនបំផុតថ្ងៃណាមួយអ្នកនឹងដឹងថ្ងៃណាមួយអ្នកនឹងទទួលបានរឿងដែលព្យាយាមនៅថ្ងៃនេះគ្មានក្តីសុខណាដែលកើតពីភាពរីករាយនោះទេក៏មានក្តីសុខណាដែលភាពរីករាយដែលកើតចេញពីអំនួតនោះទេរស់នៅជាមួយនឹងខ្លួនឯងរស់នៅជាមួយនឹងស្នាមញញឹមនឹងការពិតទើបជាក្តីសុខពិតប្រាកដពាក្យសម្ដីខ្លះអាចធ្វើឲ្យអ្នកចងចាំពេញមួយជីវិតអាចសម្លាប់ទឹកចិត្តយើងទាំងរស់អាចវាយប្រហារកម្លាំងចិត្តយើងដែលខំជួយអាចបំផ្លាញទំនុកចិត្តមនុស្សភ្លាមអាចបំបែកបំបាក់មិត្តភាពតែមួយផ្លែតអាចចាក់ពីយើងពីក្រោយខ្នងជាមួយនឹងស្នាមញញឹមស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តដូច្នេះពាក្យសម្ដីខ្លះកុំព្យាយាមយកមកទុកក្នុងចិត្តព្រោះវាមិនបានជួយយើងឲ្យជីវិតលើងប្រសើរល្អជាងមុននោះទេភាពអំនួតរបស់មនុស្សតែងតែទាញមនុស្សឲ្យធ្លាក់ចុះដល់បាតម្ដងហើយម្ដងទៀតឲ្យតែអ្នកផ្លិចខ្លួនស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តមនុស្សពិបាកស្មានមនុស្សដែលត្រជាក់បំផុតអាចទៅជាមនុស្សសាហាវបំផុតដូចគ្នា
rừng mò mình tích mở phi yếm mình tích nhà nhâm tay mình tích pro bị phộp lỗ đấy ba mở riêng mê riêng chỉ cha nó nét nằm bay ở chữ vật nét căn tại miền này tu bay nét hot nơi cả đòi mình toàn man sạ phong mấy cái khai đuôi khai tơ miền ấy còn mọi tật đuôi hai sườn ngớp tiêu chỉ bành hà sư lang bắt tích mình ra rư co mình cho bắt nó thay sai nó tề bành hà bòn na có dương ai chụp ban đài té mình men miền đây tha dương mình ai cho snack luôn ai nhỉ ná đa từ mốc chấm nát bánh hà nô mơ ỏi đăng tha về rừng mom bản nà ngày khác có mấy plieng ngày khác có mấy sả la ngày khác có miền bộ bang đôi chữ vật dương ở trong viên mình lọ rồi hốt hay viên mình bị bạ rồi hốt đây đâm chơi tao ca tự đầm bay rồi bờ tức trăn lư lốp pê có viết phơi đâm chơi slap bàn đây mà nô có đôi kia bờ nẹt bảo rom bị đường ở vây mũi hu head page vì ai phơi nẹt kịch trăn không prang phơi ca nhà na cả đôi complete đa lên chun luôn anh tao gần lại để trong tơ phơi riêng để nẹt trong phơi còn prang pê đổ đọt miên xôm bay tập pê và lia sầm nắp luôn anh lâu chỉ vượt được bao nét bàn phải đâm tha đuaประมาณ đong mình sầm khăn trâu ngược lang vĩnh đa bàn to từ một tiết hỏi trâu rừng mom đừng mình trở lập cái đôi đua nó cần lấy đãได้lờiมีเรื่องชีวิตไม่ได้เปิดจิตฉลางกัดเรื่องชราไปให้ขยมกอดทลอบแต่ตัวทมอบมะขยมแต่ตัวเรื่องแต่ครูนไอ้เหมือนบานข้อขยมดังใบจีขยมเหมือนมอดมันใหญ่ใดรู้แต่ขยมจะแอดหนังเบาใส่เราจัดเบดงจะแอดหนังเรื่องครบย่างจงกร้อยกับจะเจนโดยเหมือนเบาใส่ไว้ต่างออกปลูกกาเบาใส่คลาคือขมิ้นน้ำไหลชีวิตฟังปริมันนี่เรียงเงี้ยนะแมนเต้จังไงเตี้ยสบายเราก็ได้สังคมปรังอย่างยังปรับครูนไอ้ทำเหมือนไอเต้ฉลองกัดชูเพลียงจอลเติบดังแต่ครูนไอ้เรื่องมอมจึงมุนปนนาใช่แต่ตัวยกครบเรื่องใช่แต่ตัวยกกาเบาใส่แต่เงียบสงัดจงกร้อยเนี่ยไอเฟอร์จีจุ่มหอมมวยสำหรับครูนไอ้อย่างเรื่องมอมเนี่ยเรื่องมอมเนี่ยเนี่ยคลาฮันเนี่ยเต้าใต้บันตอแต่หมุดเตียดบานบีเดลไลมันไอ้ดำเปิ้งไอ้หน้ามันเนี่ยเฟอร์เชื่อเป็นลือกระบายเนี่ยเราโหดโนเต้เกมีนโกดาวเกมีนจืดวัดได้เกตรบซองปริงเนี่ยกับโดยขี้เนี่ยมีนใส่เรื่องต่อคลุนเนี่ยเต้าเฟอร์เชื่อเป็นลือสำหรับบัมพลือเพลาสำหรับจืดวัดเนี่ยคลุนไอ้มันต่อแต่หมดเตียดกองไฟนั่งวงเวงกรบย่างเต้นแต่นอมเนี่ยแต่เราเพลาปูเป็นแต่โดยบัดปิดเสาตัวไม่จ้าไม่ฮอตเนื้อปั่นใต้ไม่ต้องได้รองจำมาฮบได้โกนช่วยจัดไม่นอแต่สลายโกนโดยทั้งไงดำบุ้งไม่นอแต่กระบายโกนเฉยเนกไม่นอแต่บารมปีโกนเรียงรอยหยบเฉลไม่ใต้แต่จังเคยโกนจุบใจหนึ่งเมียนหลุมนึ่งชีวิตในทั้งไงนามวยเนี่ยผมไม้แก้แปรชีวิตหน้ามันเนี่ยไล่แต่เนี่ยไอ้สะละบองแก้แปรครูนเองลัดแต่พอเชิงก็ร้อยไอ้ตาเฉยเนี่ยได้ช่วยจัดหนึ่งพลัดโดครูนเองไม่เบะทั้งไงขยมชอนตีนี้ประชมจุ่มมือหนึ่งปัญหาจิตจรันขยมชอนตีนี้ประเจ้าหนึ่งเรื่องเคาะจัดจิตจรันขยมชอนตีนี้จุ่มเนี่ยหนึ่งปัญหาต่างอ๋อปลุกเมฆหนึ่งเบะทั้งไงมาดองเตียดเป็นเมฆเบะทั้งไงมาดองเตียดเอาไว้หนึ่งเมียนดำนอสไนเป็นเมฆเบะทั้งไงมาดองเตียดออกการทำไมเกิดโจมมาดองเป็นเมฆเบะทั้งไงมาดองเตียดขยมกระดาดาวแต่หมกบรรทาเตียดจุ่มมือหนึ่งก็ได้สังคมทำไมพวกไม้จ้าหน้าให้เอาพวกขยมเชื่อมนุษย์เรื่องมอมนะก่อนเรื่องมอมดอกธนะมันบังให้เพียบชื่อจำหนึ่งเพียบฮอตเนื้อโกนมันเคยเลยไม่ขยมก่อเชื่อมนุษย์ปะแกตรอมนัดได้ขนมตุกขนมกระไรสะหน้าก็โดยก็แต่งจะปรับขยมมาเรื่องมอมนึกจำนักกระปัญหาได้เกิดเมียนเลยชีวิตนี่พวกแม่จะให้แต่ก็ได้สลายพวกก้อนเอาถัดบาลอ้อยดัดได้ก็มันนี่หนึ่งคอมปรังบรรทาแต่หมดเตียดchỉ mớiหนึ่งก็ได้สังคมทำไมบ่จำเฮียนแต่เรากันแรงทำไมสบายเราก็ได้สังคมทำไมคลุนเองก็สามารถแต่พิวทำไมเราบอกคลุนnóไปเด่นเนี่ยบ่จำเฮียนแต่มุกเนี่ยการได้ชับดาวกูดาระบอนเนี่ยก็ได้สมัยโน่เนี่ยโน่ขังมุกกับปงรงจำเนี่ยมันแม่น่ะไตตะการเลยก็เล็กเมื่อไตตะการได้การเล่าจิตจรันวิปุจจะกู้ไว้สอดสลายโน่เรื่องจิตจรันได้ผมบานเฟอร์แต่เยอะมันไอ้บ่กรอยบานไล่ชีวิตนี้คือเฟอร์ดำเนินแต่มุกโดยชนะเป็นนี่เปรี้ยวเรียนนี่มีอะไรจังในยัยมีอะไรจังเฟอร์มีนโกบุบน้องน้ามันตอนสำลักเนี่ยเราแต่จับประดามสะละบองเวียก็ไม่เปรี้ยวเรียนก็ลองพอดเต้าเดือดในให้เนี่ยเรื่องแต่มันไอ้โดนเอาขนมสมองละไตตะการแต่ณดังเตธากรอยสนามอย่างยมวยนี่กรอยเปียธาขยมเหมือนไอเตกรอยเปียแก้วพนัยแต่เรื่องมอมชีวิตไม่ได้ฉลองกันเอาไว้คลาสอตุขยมอย่างน้ำเมียนแต่ขยมเตบันดังฉบับบ่ชื่อตโรธนามชีบาลบ่ฮอตก็สำหรับบันติเตอร์บ่เคลียนก็เราไอยามเตอร์บ่จังยมเมียนแต่ยมไม่อ้อบ่ละตุจรันเป็กหนักกันแต่ชื่อจับเรียนเฟื่อชื่อมนุษย์ทอมมันเนี่ยเนี่ยเราแต่เรียนจะสลังครูนไอมือไทยแต่ซาสกับเพียบเราจัดอ่อยบ้านเราเอาบ่มพอดบ่มันสลังครูนไออ้อยนาเกมมาสลังจำนวนเนี้ยงานเกิดระบอบเก๊ข้อปีการเกิดระบอบเนี่ยการเกิดระบอบเหมือนนู่นเหมือนเนี่ยคือข้อนี้เอาไว้ในนักอัดเฟอร์วิบ้านคือสำหรับจัดเบอร์สำหรับจัดตามการเกิดระบอบเนี่ยเราแต่เรียนดอกแรงการเกิดระบอบเนี่ยดัตตีกี่เกิดแบบหน้าระบบเลยเนี่ยมันสำคัญดัตตีสำคัญนักสกอลกลุ่นไอ้นักดาวเติมมุจมูกกลุ่นไอ้คือกรบกรอนหายกรมรถตามก็ได้สมัยเกดอธนะพลัดตัวหนึ่งตีกลุ่นไอ้
កុំដើរតាមការគិតរបស់គេដល់ថ្នាក់ផ្លេចគិតការគិតរបស់ខ្លួនឯងកុំធ្វើជាគេរហូតដល់ផ្លេចធ្វើជាខ្លួនឯងកុំស្រឡាញ់គេពេករហូតដល់ផ្លេចស្រឡាញ់ខ្លួនឯងកុំធ្វើជាស្រមោលរបស់គេហើយរត់តាមក្តីសម័យរបស់គេខ្លីៗដើម្បីជីវិតខ្លួនឯងកាន់តែប្រសើរឡើងកុំគិតច្រើនកុំស្មុគស្មាញច្រើនជួបបញ្ហាដោះស្រាយបញ្ហានឹងចុះគ្រប់យ៉ាងតែងតែមានច្រកចេញខ្លីៗដើម្បីជីវិតខ្លួនឯងកាន់តែមានសេរីភាពរៀនដើរម្នាក់ឯងរៀនសម្រេចចិត្តដោយខ្លួនឯងរៀនដើរតាមក្តីសម័យខ្លួនឯងអ្នកនឹងមានសេរីភាពក្នុងការរស់នៅជាខ្លួនឯងឈប់ចំណាយពេលវេលាអ្នកទៅធ្វើរឿងដើម្បីមនុស្សដែលមិនអោយតម្លៃអ្នកគេគ្មានថ្ងៃយល់ពីការលះបង់មួយនោះទេអ្នកឆ្លងកាត់រឿងជាច្រើនមកហើយមិនមែនត្រូវបញ្ចប់ត្រឹមនឹងនោះទេជីវិតនេះគឺត្រូវតែដើរបន្តទៅមុខទៀតដរាបណាមានដង្ហើមគោលដៅអ្នកត្រូវតែមានផ្លូវខាងមុខរងចាំអ្នកចាប់ផ្ដើមពេលនេះគឺជារឿងដ៏ល្អបំផុតចាប់ផ្ដើមពីអ្វីដែលអ្នកមានចាប់ផ្ដើមពីអ្វីដែលអ្នកអាចធ្វើវាបានប្រហែលឆ្នាំក្រោយអ្នកមើលត្រឡប់ក្រោយទើបដឹងថាអ្នកបានដើរឆ្ងាយប៉ុណ្ណាហើយមនុស្សគ្រប់គ្នាសុទ្ធសឹងតែប្រើពាក្យសន្យាប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាធ្វើតាមបានសន្យានោះទេដូច្នេះឈប់រងចាំពាក្យសន្យាពីនរណាម្នាក់ឈប់រំពឹងអ្វីដែលសពេចសពិលចង់បានអីត្រូវចំណាស់ដោយខ្លួនឯងអាក្រក់ល្អសខ្មៅនៅក្នុងខ្លួនមនុស្សគ្រប់គ្នាការគិតនិងការរៀនសម្រេចចិត្តខ្លួនឯងលើផ្លូវដែលត្រឹមត្រូវដល់តាមក្តីសម័យខ្លួនឯងដែលពុំប៉ះពាល់ផ្លូវជីវិតអ្នកណាឡើយក្មេងដែលខ្វះក្តីស្រឡាញ់ម្នាក់នេះចេះរៀនរស់នៅចេះរៀនញញឹមចេះទទួលយកពេលបរាជ័យរបស់ខ្លួនឯងចេះក្រោកឈរឡើងម្ដងហើយម្ដងទៀតជីវិតមួយនេះទោះខ្វះខាតក្តីស្រឡាញ់តែខ្ញុំនៅតែដើរទៅមុខជាមួយនឹងខ្លួនឯងអ្នកហត់នឿយច្រើនហើយអាចទេអ្នកឆាប់ចូលគេងយប់នេះកុំគិតច្រើនពេកណាជីវិតមួយនេះតែងតែមានបញ្ហាថ្មីរហូតតែយប់នេះសូមគេងឲ្យស្កប់ស្កល់ស្អែកថ្ងៃថ្មីដើរជាមួយនឹងដោះស្រាយថ្មីកុំស្អប់ខ្លួនឯងបានទេអ្នកកើតមកជាអំណោយមួយដែលអស្ចារ្យគឺសមត្ថភាពក្នុងខ្លួនអ្នករៀនជឿជាក់លើខ្លួនឯងមិនថាឧបសគ្គទៅឬធំទេឲ្យតែអ្នកជឿលើខ្លួនឯងដំណោះស្រាយតែងតែមានជានិច្ចមានតែខ្លួនឯងទេទីពឹងខ្លួនឯងបើខ្ញុំមិនរឹងមាំដោយអ្នកណាតើថ្ងៃមុខមានអ្នកណារំពឹងខ្ញុំឆាប់ចូលគេងណាកុំគិតច្រើនពេកអីស្អែកគឺជាថ្ងៃរបស់ថ្ងៃស្អែកកុំចោះចាញ់ដោយសារតែគេមិនអាចនៅក្បែរអ្នកកុំបាក់ទឹកចិត្តដោយសារតែគ្មានអ្នកណានៅក្បែរកុំអស់សង្ឃឹមដោយសារតែគេចាក់ចេញរៀនរស់ដោយគ្មានគេរៀនទទួលយកការចាក់ចេញរបស់គេរៀនដើរទៅមុខដោយក្តីសង្ឃឹមជឿថាគ្រប់យ៉ាងតែងតែមានច្រកចេញជឿថាខ្លួនឯងអាចធ្វើបានជឿថាថ្ងៃណាមួយខ្ញុំនឹងដើរដល់គោលដៅគឺខ្ញុំជឿលើខ្លួនឯងចង់យំគឺយំបានយំឲ្យអស់ពីចិត្តត្រូវជូតទឹកភ្នែកដែលស្រក់លើថ្ពាល់ចេញឲ្យអស់ងើយមើលទៅលើមេឃសម្លឹងមើលផ្កាយដោយក្តីសង្ឃឹមដើរទៅមុខបន្តទៀតដោយមិនត្រឡប់ក្រោយខ្ញុំដឹងថាសម្ពាធជាច្រើននឹងផ្លាស់ប្ដូររៀនទទួលយកការផ្លាស់ប្ដូរដែលធ្វើឲ្យអ្នកកាន់តែរឹងមាំយ៉ាងណាក៏ដោយកុំខ្លាចប្រឈមនឹងមុខនឹងការផ្លាស់ប្ដូរពេកជាមនុស្សអភ័ព្វជាមួយនឹងរឿងគ្រប់យ៉ាងទើបគ្រប់ពេលដែលខ្ញុំតែងតែប្រឹងអស់ពីសមត្ថភាពជំនះភាពអភ័ព្វប្រឹងដើរទៅរកគោលដៅខ្លួនឯងបើខ្ញុំមិនរឹងមាំតើខ្ញុំរំពឹងអ្នកណាមកជួយខ្ញុំចាក់ចេញពីនេះព្រោះដឹងថាខ្ញុំដល់ពេលដែលត្រូវធ្វើរឿងថ្មីបន្តទៀតហើយផ្លូវលំជីវិតគឺជាដំណើរទៅមុខចាក់ចេញដើម្បីសេរីភាពខ្លួនឯងពាក្យថាស្រឡាញ់សម្រាប់ខ្ញុំគឺចូលចិត្តបង្ហាញលើទង្វើនិងសកម្មភាពតូចច្រើនជាងនិយាយខ្ញុំចូលចិត្តផ្ដល់ក្តីស្រឡាញ់ឲ្យមនុស្សជុំវិញខ្លួនតាមរយៈសកម្មភាពតូចជាច្រើននិងផ្ដល់ភាពកក់ក្ដៅកាន់តែច្រើនទោះជាយ៉ាងណាខ្ញុំមិនអាចធ្វើតាមអ្វីគ្រប់យ៉ាងបានឡើយតែអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំនឹងធ្វើហើយខ្ញុំក៏មិនទាមទារត្រឡប់ក្រោយអ្វីដែរខ្ញុំលើកទឹកចិត្តអ្នកក៏អាចលើកទឹកចិត្តខ្ញុំវិញដែរហើយអ្នកត្រូវតែលើកទឹកចិត្តខ្លួនឯងដែររៀនស្រឡាញ់ខ្លួនឯងហើយចាប់ផ្ដើមពីពាក្យលើកទឹកចិត្តនិងពាក្យអរគុណជូនទៅកាន់ខ្លួនឯងជារៀងរាល់ថ្ងៃហើយបានចំណាស់រឿងគ្រប់យ៉ាងទោះបីជាហត់នឿយយ៉ាងណាក៏ដោយជីវិតតទៅមុខទៀតអ្នកត្រូវតែបន្ថែមក្តីស្រឡាញ់ជូនខ្លួនឯងឲ្យបានកាន់តែច្រើនក៏មេឃស្រឡះទៅថ្ងៃខ្លះក៏មេឃមានភ្លៀងទៅហើយថ្ងៃខ្លះទៅក៏មេឃមានព្យុះប៉ុន្តែបើអ្នករឹងមាំគ្រប់គ្រាន់នឹងគោលដៅហើយមានគោលដៅច្បាស់លាស់មិនយូរមិនឆាប់ទេអ្នកនឹងទៅដល់គោលដៅដែលអ្នកចង់ទៅស៊ូដើរយឺតក៏ប៉ុន្តែមិនព្រមឈប់ដើរខ្លះទៅសម្រាកខ្លះទៅហើយរីករាយជាមួយនឹងទេសភាពតាមដងផ្លូវនោះអ្នកនឹងទៅដល់គោលដៅដោយស្នាមញញឹមមិនល្អឥតខ្ចោះក៏ប៉ុន្តែល្អជាងម្សិលមិញត្រូវរៀនទទួលយកថាយើងកើតមកជាមនុស្សគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែត្រូវប្រាប់ខ្លួនឯងថាថ្ងៃស្អែកខ្ញុំនឹងល្អជាងថ្ងៃនេះហើយថ្ងៃនេះនឹងល្អជាងម្សិលមិញរៀនរីករាយនឹងរឿងទូចរបស់អ្នកជីវិតយើងពេលខ្លះក៏ជួបបញ្ហាបរាជ័យជោគជ័យស្នាមញញឹមនឹងទឹកភ្នែកដូច្នេះកុំភ្លេចរៀនទទួលយករឿងទូចល្អដែលកើតឡើងចំពោះខ្លួនឯងហើយកុំព្យាយាមនឹងដាក់សម្ពាធខ្លួនឯងពេកអីអ្នកដើរមួយតែច្បាស់លាស់ផ្លូវជីវិតដែលអ្នកកំពុងតែដើរប្រកាសណាស់ថាវានឹងមានឧបសគ្គអ្នកត្រូវចេះ
កំណត់ល្បឿនដោយខ្លួនឯងដើរមួយតែច្បាស់ថាជំហានដែលអ្នកកំពុងតែដើរហ្នឹងគឺមិនធ្វើឲ្យអ្នកដួលដូចមុនឡើយម្នាក់ឯងក៏មិនឯកាដែរអ្នកអាចមានអារម្មណ៍ថាខ្លួនឯងកំពុងតែឯកាតែបើអ្នកកំពុងតែចាប់កាន់ឬក៏ស្ដាប់អត្ថបទនេះអ្នកមិនឯកាឡើយព្រោះខ្ញុំក៏ឯកាដោយអ្នកផ្សេងដទៃដែរដូច្នេះពួកយើងមិនឯកាដូចគ្នានោះអ្នកនឹងមិនឯកាម្នាក់ឯងឡើយចាប់ផ្ដើមសារជាថ្មីបរាជ័យមិនសំខាន់គឺងើបឡើងវិញហើយដើរទៅមុខចាប់ផ្ដើមសារជាថ្មីសាក់លបងនៅរឿងថ្មីម្ដងទៀតមើលហើយធ្វើវាឲ្យបានល្អជាងមុននឹងប្រកាសក្នុងចិត្តថាអ្នកនឹងមិនដួលនៅកន្លែងដដែលឡើយតើអ្នកទាំងអស់គ្នាមានពាក្យអ្វីចង់និយាយអ្នកគ្នាអាចទៅសរសេរនៅក្នុងខមមិនខាងក្រោមដើម្បីបន្ធូរអារម្មណ៍បានខ្ញុំមិនអាចតាំងខ្លួនជាមនុស្សអស្ចារ្យនោះទេព្រោះមានមនុស្សពូកែជាងខ្ញុំច្រើនណាស់ខ្ញុំមិនទម្លាប់មើលងាយសមត្ថភាពគេទេព្រោះមនុស្សមានភាពពូកែនិងខ្លាំងរៀងខ្លួនខ្ញុំមិនអាចចំណែនក្តីសុខអ្នកណាទេតែខ្ញុំរីករាយនឹងឃើញអ្នកមានក្តីសុខក្នុងជីវិតខ្ញុំមិនខកចិត្តនៅអ្វីដែលខ្ញុំមាននោះទេព្រោះខ្ញុំកំពុងដើរទៅដល់គោលដៅដែលខ្ញុំបានកំណត់ខ្ញុំមិនមែនជាមនុស្សជោគជ័យនោះទេខ្ញុំគ្រាន់តែនិយាយពីអត្ថបទបទពិសោធន៍ជីវិតនិងដើរឆ្លងកាត់តែប៉ុណ្ណោះគិតពីគេបានត្រឹមគេគិតថាយើងជាមនុស្សរំខានបារម្ភពីគេពេកបានត្រឹមគេគិតថាយើងគួរឲ្យធុញឲ្យតម្លៃគេពេកបានត្រឹមធ្វើឲ្យគេបានចិត្តតែត្រូវចាំណាព្រោះខ្ញុំនៅឲ្យតម្លៃអ្នកទើបខ្ញុំមិនមាត់មិនឆ្លោះនៅពេលដែលដល់តែចំណុចមួយសូម្បីតែឈ្មោះនិងសម្លេងក៏ខ្ញុំលែងចង់ឮដែរខ្ញុំក្រមែនប៉ុន្តែខ្ញុំមិនដែលថាទេនៅពេលដែលអ្នកត្រូវការខ្ញុំឡើយខ្ញុំរវល់មែនប៉ុន្តែខ្ញុំមិនដែលបាត់មុខទេសូម្បីតែអ្នកត្រូវការជំនួយខ្ញុំមិនប្រកែកទេប៉ុន្តែខ្ញុំមិនដែលប្រកែកក្នុងរឿងដែលខ្ញុំអាចជួយបានឡើយខ្ញុំមិនអស្ចារ្យទេប៉ុន្តែខ្ញុំមិនអួតឬមិនក្អេងក្អាងនៅអ្វីដែលខ្ញុំមានឡើយខ្ញុំមិនឆ្លាតទេប៉ុន្តែខ្ញុំចេះបែងចែកអាក្រក់ល្អសខ្មៅបានពេលខ្លះអ្នកដឹងទេថាយើងមិនដឹងថាយើងបានឆ្លងកាត់រឿងអ្វីនោះទេពេលខ្លះក៏អ្នកទាំងអស់គ្នាមិនដឹងទេថាគេត្រូវនឹងទ្រាំរឿងអ្វីខ្លះពេលខ្លះអ្នកទាំងអស់គ្នាមិនដឹងទេថាគេត្រូវឈឺចាប់ជាមួយនឹងរឿងអ្វីខ្លះពេលខ្លះអ្នកមិនដឹងទេថាគេរីករាយនឹងអ្វីដែលគេមានឬអត់ពេលខ្លះអ្នកមិនយល់ទេរហូតដល់ថ្ងៃមួយបាត់បង់គេរហូតខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ថាហត់នឿយចាប់ផ្ដើមគិតច្រើនក៏ចាប់ផ្ដើមលែងចង់រាប់អានអ្នកណាឬស្គាល់អ្នកណាថ្មីក៏ព្រោះតែមួយរយៈក្រោយនេះមានរឿងជាច្រើនដែលបានកើតឡើងទាំងបញ្ហាទាំងសុខភាពផ្លូវចិត្តនិងរឿងក្នុងសង្គមដែលធ្វើឲ្យខ្ញុំមើលឃើញពីភាពអាត្មានិយមរបស់មនុស្សរួមទាំងការរើសអើងនិងការប្រកួតប្រជែងជាច្រើនខ្ញុំពិតជាមិនដឹងទេថាខ្លួនឯងរស់នៅក្នុងស្ថានភាពបែបណាតាំងពីបែបនោះមកអាចថាដោយសារខ្លួនខ្ញុំដែលរុញខ្លួនឯងចូលក្នុងស្ថានភាពបែបនេះវាស្រាប់តែធ្វើឲ្យខ្ញុំហត់អស់កម្លាំងហត់នឹងឃើញការប្រកួតប្រជែងទាំងនោះហត់នឹងឃើញការប្រកែកគ្នាហើយក៏ហត់នឹងអារម្មណ៍ខ្លួនឯងដែលគិតច្រើនម្ដងខ្ញុំចង់សម្រាកឲ្យទៅកន្លែងណាដែលឆ្ងាយរស់នៅជាមួយនឹងធម្មជាតិដែលមានភាពស្ងប់ស្ងាត់ជាជាងរស់នៅក្នុងកន្លែងដែលមើលទៅអ៊ូអរលយឆើតហើយបែរជាមិនធ្វើឲ្យខ្លួនឯងមានសន្តិភាពផ្លូវចិត្តកុំលាក់ប្រសិនបើអ្នកទាំងអស់គ្នាមានរឿងក្នុងចិត្តច្រើនកុំលាក់ប្រសិនបើរឿងទាំងនោះធ្វើឲ្យអ្នកទាំងអស់គ្នាឈឺចាប់កុំលាក់ប្រសិនបើរឿងទាំងនោះធ្វើឲ្យបាបផ្លូវចិត្តរបស់អ្នកកុំលាក់ប្រសិនបើអ្នកមិនពេញចិត្តនឹងរឿងអ្វីមួយកុំធ្វើបាបខ្លួនឯងដោយគ្រាន់ប្រើពាក្យថាមិនអីទេគ្រប់ពេលរៀនផ្ដល់ឱកាសឲ្យខ្លួនឯងដើរចេញពីរឿងដែលគេធ្វើបាបផ្លូវចិត្តរបស់អ្នកជាយូរមកហើយមនុស្សខ្លះចូលចិត្តសួរសំណួរប្លែកមកកាន់យើងបានប្រាក់ខែប្រហែលហើយមិនមិនដូរការងារថ្មីបើមិនបានប្រាក់ខែច្រើនផងមិនដូរការងារថ្មីទៅប្រាក់ខែប៉ុណ្ណឹងចិញ្ចឹមកូនគេរស់ដែរទេឬកាលណាមានសង្សារនឹងគេកាលណាយកប្តីកាលណាយកប្រពន្ធហើយការនឹងរៀនចប់ហើយរៀនចប់ឲ្យធ្វើអីសមត្ថភាពប៉ុណ្ណឹងធ្វើអីបានខ្លះអាយុប៉ុណ្ណឹងហើយមិនតាន់ជោគជ័យចូលដូចគេតែអ្នកនឹងមិនសូវកម្រនឹងលឺសំណួរដែលគេសួរថាតើរាល់ថ្ងៃអ្នកសុខសប្បាយទេឬក៏សុខទុក្ខបែបណាកុំអស់សង្ឃឹមបើសិនបើថ្ងៃនេះអ្នកធ្វើមិនបានល្អកុំតូចចិត្តបើសិនបើអ្នកជួបរឿងបរាជ័យកុំបន្ទោសឲ្យខ្លួនឯងបើសិនបើអ្នកគិតតែខ្លួនឯងមិនល្អគ្រប់គ្រាន់កុំស្អប់ខ្លួនឯងបើសិនបើមនុស្សជុំវិញខ្លួនមិនឲ្យតម្លៃអ្នកកុំគិតច្រើនបើសិនបើរឿងបានចប់អស់ហើយកុំមើលងាយខ្លួនឯងដោយសារតែពាក្យសម្ដីរបស់អ្នកដទៃកុំបន្ទោសវាសនាហើយទៅរស់ជាខ្លួនឯងកុំវាតម្លៃខ្លួនឯងដោយសារតែអ្នកផ្សេងវាតម្លៃអ្នកកុំគិតថាអ្នកកើតមកខុសដោយសារតែអ្នកកើតមកជាអ្នកខ្លួនអ្នកកុំភ្លេចដល់តាមក្តីសម័យខ្លួនដោយសារតែរវល់ដល់តាមក្តីសម័យរបស់គេពេលនេះជាពេលដែលខ្ញុំត្រូវការអ្នកបំផុតពេលនេះជាពេលដែលខ្ញុំចង់ឲ្យអ្នកជួយខ្ញុំបំផុតពេលនេះជាពេលដែលខ្ញុំចង់ឲ្យអ្នកទាញដៃខ្ញុំឡើងបំផុត
តែពេលនេះខ្ញុំបានត្រឹមតែសង្ឃឹមតែម្នាក់ឯងរឿងមមតែម្នាក់ឯងហើយក៏លើកទឹកចិត្តតែម្នាក់ឯងដែរព្រោះដឹងតែខ្លួនឯងគ្មាននរណាដែលយើងអាចទីពឹងបាននោះទេពិភពលោកនេះបានបង្រៀនឲ្យខ្ញុំចេះរឿងមមដោយខ្លួនឯងរបួសក្នុងផ្លូវចិត្តវាងាយនឹងកាត់ឡើងតែវាងាយនឹងបាត់បង់ដូចគ្នារបួសក្នុងផ្លូវចិត្តវាធ្វើឲ្យយើងឈឺចាប់តែមិនងាយបំភ្លេចនោះទេរបួសក្នុងចិត្តវាធ្វើឲ្យយើងគិតច្រើនតែមិនដាក់ចោលនោះទេរបួសក្នុងចិត្តពីមួយថ្ងៃទៅមួយថ្ងៃបើមិនរកនរណាជួយដោះស្រាយនោះទេឬចែករំលែកវាធ្វើឲ្យសុខភាពផ្លូវចិត្តរបស់អ្នកកាន់តែធ្ងន់ធ្ងរសូមមើលថែផ្លូវចិត្តរបស់អ្នកឲ្យបានល្អបំផុតនៅថ្ងៃនេះមនុស្សម្នាក់តែងតែនៅក្បែរខ្ញុំមនុស្សម្នាក់ដែលមិនបោះបង់ខ្ញុំមនុស្សម្នាក់ដែលមិនលះបង់គ្រប់យ៉ាងដើម្បីគេតែលះបង់ដើម្បីខ្ញុំមនុស្សម្នាក់ដែលផ្ដល់ខ្ញុំឲ្យគ្មានលក្ខខណ្ឌគឺពាក្យថាម៉ែមានរឿងក្នុងចិត្តជាច្រើនមកលាក់ទុកក្នុងបន្ទប់ងងឹតមួយនេះវាជាកន្លែងលើកទឹកចិត្តគឺជាកន្លែងដែលគិតច្រើននៅពេលយប់ពេលខ្លះមានតែបន្ទប់នេះហើយដែលស្ដាប់រឿងក្នុងចិត្តរបស់ខ្ញុំផ្ដល់កម្លាំងចិត្តខ្ញុំឲ្យខ្ញុំមានក្តីសង្ឃឹមនៅថ្ងៃស្អែកក្នុងបន្ទប់ដ៏ស្ងប់ស្ងាត់ខ្ញុំបានឆ្លងកាត់ silent bed ជាច្រើនដែលអ្នកដន្ត្រីមើលមិនដឹងពេលខ្លះមិនម៉ត់មិនមែនមានន័យថាមិនខឹងនោះទេពេលខ្លះមិនម៉ត់មិនមែនមានន័យថាមិនដឹងពេលខ្លះមិនម៉ត់មិនមែនមានន័យថាមិនឈឺទេពេលខ្លះមិនម៉ត់មិនមែនមានន័យថាមិនហត់នោះទេអ្នកមិនមែនខ្ញុំអ្នកមិនយល់ពីខ្ញុំនោះទេការសម្រេចចិត្តរបស់ខ្ញុំហើយអ្នកក៏មិនដឹងដែរថាខ្ញុំបានឆ្លងកាត់អ្វីខ្លះក្តីស្តុកមិនស្ថិតលើចំនួនទឹកប្រាក់ហើយក្តីសក់ក៏មិនស្ថិតទៅលើអ្នកមានក្តីសក់ក៏មិនសំខាន់ទៅលើទ្រព្យគេឈ្មោះនោះដែរក្តីសក់ពិតប្រាកដគឺជាការចែករំលែកសុភមង្គលជាមួយគ្នាកាន់ដៃគ្នាមិនបោះបង់គ្នាហើយបង្កើតការចងចាំល្អៗជាមួយគ្នារហូតដល់ចាស់កុំតូចចិត្តនឹងជីវិតដែលយើងមិនដូចគេព្រោះយើងមិនអាចដឹងទេថាមានមនុស្សប្រមាណអ្នកដែលមិនអាចសូម្បីមានជីវិតដូចយើងឬមិនដឹងទេថាមនុស្សប្រមាណអ្នកដែលកំពុងប្រាថ្នាជីវិតដូចយើងរៀនចេះស្រឡាញ់ខ្លួនឯងផ្ដល់តម្លៃឲ្យខ្លួនឯងរៀនរស់រៀនផ្ដល់ក្តីសង្ឃឹមរៀនដើរទៅមុខទោះជីវិតមិនអាចនឹងមិនល្អឥតខ្ចោះដោយអ្នកដទៃតែជីវិតយើងគឺល្អបែបយើងរស់បែបយើងនិងមានភាពពេញលេញបែបយើងពួកចាស់ពួកកាចពួកធំគ្រប់យ៉ាងមិនដូចពីមុនពួកមិនសូវម៉ត់កូនមិនសូវនិយាយគម្លាតគ្នាភាពជិតស្និទ្ធមិនសូវមានតែកូនម្នាក់នេះនឹងធ្វើឲ្យគ្រប់យ៉ាងដើម្បីពុកទោះគម្លាតឆ្ងាយគ្នាតែក្តីស្រឡាញ់និងការលះបង់សម្រាប់ពុកគឺនៅតែដដែលកូននិងពុកមិនសូវចែកម្លែកគ្នាតែមានចំណុចមួយដែលដូចគ្នាគឺចូលចិត្តលះបង់ដើម្បីមនុស្សជាទីស្រឡាញ់និងមនុស្សជំនាញខ្លួនដោយស្ងប់ស្ងាត់អរគុណពុកគ្រប់យ៉ាងចំពោះថ្ងៃនេះពេលខ្លះក៏នឹកទៅពេលខ្លះក៏ស្រឡាញ់ទៅពេលខ្លះក៏ចង់ជួបតែចុងក្រោយក៏សម្រេចចិត្តដើរផ្លូវដែលត្រូវដើរមិនរំខានដីសុកគេហើយបន្តដើរទៅមុខទៀតដោយព្យាបាលផ្លូវចិត្តខ្លួនឯងឡើងវិញឈប់ឲ្យគេធ្វើបាបឈប់ឲ្យគេដើរខ្សែលើឈប់ឲ្យគេស្ដីបន្ទោសឈប់ឲ្យគេគ្រប់គ្រងផ្លូវចិត្តឈប់ឲ្យគេកំណត់គោលដៅឈប់ឲ្យគេមានអត្តពលលើយើងនេះហើយជាជីវិតដែលអ្នកត្រូវធ្វើហើយអ្នកមានសិទ្ធិកំណត់ទិសដៅនិងគោលបំណងរបស់អ្នកឲ្យដើរតាមក្តីស្រមៃរបស់ខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនខ្ញុំដឹងថាមួយរយៈក្រោយនេះអ្នកបានឆ្លងកាត់រឿងច្រើនមែនទែនខ្ញុំដឹងថាមួយរយៈចុងក្រោយនេះអ្នកបានបាត់បង់មនុស្សជាច្រើនខ្ញុំដឹងថាមួយរយៈក្រោយនេះអ្នកបានហត់រឿងនឹងរឿងគ្រប់យ៉ាងខ្ញុំដឹងថាមួយរយៈក្រោយនេះអ្នកចង់បោះបង់តែចាំទុកណានេះជាជីវិតហើយយើងមិនអាចគេចវេះពីបញ្ហាខកចិត្តនិងការបាត់បង់បាននោះទេជួបបន្តព្យាបាលផ្លូវចិត្តខ្លួនឯងហើយបន្តទៅមុខទៀតទោះត្រូវឆ្លងកាត់អ្វីក៏ដោយថ្ងៃនេះអ្នកធ្វើបានល្អហើយកុំបន្ទោសការសម្រេចចិត្តរបស់អ្នកកន្លងមកបន្តដើរទៅមុខជាមួយនឹងខ្លួនឯងជាមួយនឹងក្តីសង្ឃឹមរបស់ខ្លួនឯងនិងបន្តទៀតទោះបីឯកាក៏មិនមែនជាបញ្ហាដែររឿងដែលកន្លងផុតទៅហើយគឺគ្មាននៃអ្វីសម្រាប់អបកសោបទៀតឡើយពីមួយឆ្នាំទៅមួយឆ្នាំពីពេលវេលាវាដើរលឿនណាស់ចាប់ផ្ដើមធ្វើអ្វីដែលអ្នកចង់ធ្វើចាប់ផ្ដើមបង្កើតអ្វីដែលជាក្តីស្រមៃរបស់អ្នកចាប់ផ្ដើមធ្វើវាម្ដងបន្តិចទោះត្រូវចំណាយពេលយូរឬក៏ឆាប់ចាហោចណាស់ក៏បានចាប់ផ្ដើមរៀនជឿជាក់លើខ្លួនឯងជាពិសេសកុំឲ្យមើលងាយការមើលងាយរបស់អ្នកដទៃឬការមើលងាយរបស់ខ្លួនឯងឬក៏កុំមើលងាយសមត្ថភាពខ្លួនឯងខ្ញុំដឹងថាពេលខ្លះអ្នកមិនអាចមានការលើកទឹកចិត្តនិងខ្វះការលើកទឹកចិត្តប្រសិនបើអ្នកបានអានស្ដាប់អត្ថបទនេះហើយខ្ញុំសង្ឃឹមថាអ្នកអាចបានជំរុញខ្លួនឯងឲ្យដើរទៅមុខបន្តទៀតដើរទៅរកក្តីស្រមៃនិងគោលដៅរបស់អ្នកកុំបោះបង់ខ្លួនឯងកុំស្អប់ខ្លួនឯងកុំមើលងាយសមត្ថភាពខ្លួនឯងកុំបង្អាប់ខ្លួនឯងកុំធ្វើបាបខ្លួនឯងពេកកុំភ្លេចស្រឡាញ់ខ្លួនឯងទោះរវល់ជាមួយនឹងបញ្ហាជីវិតយ៉ាងណាក៏ដោយត្រូវចេះដោះស្រាយបញ្ហាចេះស្រឡាញ់ខ្លួនឯងមើលថែខ្លួនឯងព្រោះធំមកហើយកុំឲ្យពាក្យអ្នកដទៃបន្តិចបន្តួចរបស់គេចាប់ផ្ដើមប៉ះពាល់ដល់គោលដៅជីវិតរបស់អ្នកអាចរស់ដោយគ្មានគេបានតែអ្នកមិនអាចរស់ដោយគ្មានខ្លួនឯងបានឡើយខ្ញុំដឹងថាមួយរយៈក្រោយនេះអ្នកបានឆ្លងកាត់នឹងរឿងបញ្ហាជាច្រើនដែលធ្វើឲ្យអ្នកមានផ្លូវចិត្ត
អារម្មណ៍អត់ល្អហត់នឿយព្រោះជួបរឿងមិនសមបំណងតែបើអ្នកបានស្ដាប់អត្ថបទនេះហើយសង្ឃឹមថាជាផ្នែកមួយជួយលើកទឹកចិត្តរបស់អ្នកហើយខ្ញុំក៏ចង់ប្រាប់អ្នកថាអ្នកធ្វើបានល្អហើយអ្នកបានព្យាយាមហើយឆ្លៀតពេលខ្លះមើលថែខ្លួនឯងផ្លូវចិត្តខ្លួនឯងផងហើយចាំថាផ្លូវចិត្តរបស់អ្នកគឺសំខាន់ជាជាងពាក្យសម្ដីរបស់អ្នកដទៃសម្រាប់បានគ្រប់គ្រាន់ហើយចាប់ផ្ដើមដើរទៅមុខទៀតទោះមានរឿងអ្វីក៏ដោយព្រោះជីវិតរបស់យើងត្រូវតែ go on ជានិច្ចដោះលែងខ្លួនឯងចេញពីអតីតកាលហើយការជឿចាប់វាមិនមែនជារឿងដែលមិនអាចភ្លាមបំភ្លេចភ្លាមឬក៏ធ្វើភ្លាមបំភ្លេចភ្លាមបាននោះទេគ្រប់យ៉ាងត្រូវការពេលវេលាហើយជាពេលវេលាធ្វើឲ្យផ្លូវចិត្តប្រសើរឡើងវិញបន្តិចម្ដងហើយធ្វើឲ្យផ្លូវចិត្តយើងដរាបណាមិនទាន់ធូរស្បើយគឺស្នាមញញឹមរបស់អ្នកក៏មិនទាន់ធូរលលុងនោះដែរ